ថ្ងៃនេះគឺមានភ្ញៀវសួរសំណួរចាស់មួយដែលសំណួរហ្នឹងនិយាយទៅគឺនៅតែមានភ្ញៀវសួរម្ដងថ្ងៃហ្នឹងភ្ញៀវគឺគាត់ឆ្ងល់ថាដោយសារតែស្បែកយើងជនជាតិអាស៊ីចេះតើបើយើងទៅប្រើផលិតផលដូចបារាំងដូចអាមេរិកទៅហ្នឹងតើអាចនឹងប្រើអត់ត្រូវអត់សំណួរហ្នឹងធ្លាប់ជួបយូរហើយហើយក៏ធ្លាប់ឆ្លើយច្រើនដងដែរការផលិត skin care ឡើងមកអ្នកវិទ្យាសាស្ត្រគេពឹងផ្អែកទៅលើរចនាសម្ព័ន្ធរបស់ស្បែកគេស្គាល់ស្បែកថាមានប្រមាណស្រទាប់ផ្សំពីអីបើមានជំងឺមានអីតើវាបណ្ដាលមកពីអីហើយសារធាតុអីដែលអាចទៅជួយដោះស្រាយជំងឺឬបញ្ហានឹងបានវាអត់អាស្រ័យទៅលើថាយើងនៅខុសទ្វីបគ្នាយើងមានពណ៌សម្បុរខុសគ្នាយើងមានអាកាសធាតុខុសគ្នាមួយត្រជាក់មួយក្តៅទេ OK បញ្ហាអាកាសធាតុបញ្ហាអីហ្នឹងវាអាចធ្វើឲ្យស្បែកយើងមានការប្រែប្រួលមែនប៉ុន្តែវាមិនមែនជា basic នៅក្នុងការផលិតផលិតផល skin care រាល់ថ្ងៃហ្នឹងទេនិយាយឲ្យស្រួលត្រឡប់មកវិញអ្នកគ្នាយើងជនជាតិខ្មែរយើងក្តៅហើយរាល់ថ្ងៃយើងនិយមប្រើ skin care របស់កូរ៉េជប៉ុនហើយសួរថាកូរ៉េជប៉ុនហ្នឹងគាត់តែគាត់ក្តៅដូចយើងឬក៏មិនដែរអាកាសធាតុគេត្រជាក់ខ្លាំងតែគេនេះក៏យើងមានខ្មែរយើងច្រើនប្រើ skin care កូរ៉េត្រូវក៏មានអ្នកនៅទ្វីបអឺរ៉ុបទ្វីបអាមេរិកគេប្រើ skin care កូរ៉េត្រូវអញ្ចឹងវាអាស្រ័យទៅលើនេះយើងស្គាល់ប្រភេទស្បែករបស់យើងនិងស្គាល់បញ្ហារបស់យើងឯងហើយសម្រាប់ខ្ញុំអ្នកលក់ខ្ញុំត្រូវស្គាល់សារធាតុផ្សំស្គាល់ពីជំងឺហ្នឹងដើម្បីអឺណែនាំទៅជូនភ្ញៀវណែនាំពីរបៀបប្រើប្រាស់អីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងវាអត់អាស្រ័យទៅលើយើងនៅទ្វីបខុសគ្នាមានពណ៌សម្បុរខុសគ្នាឬអាកាសធាតុក្តៅត្រជាក់ខុសគ្នាទេ។